បាទជម្រាបសួរបងប្អូនជាងជាងកាត់សក់ជាទីគោរពនិងជាទីរាប់អានវិលមកជួបខ្ញុំសាជាថ្មីបាទអញ្ចឹងបាត់មុខខ្ញុំមួយរយៈបាទអញ្ចឹងការបាត់មុខនេះគឺដោយសារបាទគឺអត់មានអីថតបងប្អូនបាទអញ្ចឹងឥឡូវមកជួបគ្នាវិញហើយបាទគឺអត់មានដងកាមេរ៉ាបងប្អូនបាទអត់មានដងថតអញ្ចឹងពិបាកថតខ្ញុំឲ្យគេថតគឺគេថតអត់បានប្លង់ស្អាតហើយគេអត់ចេះថតអញ្ចឹងអត់បានចេញវីដេអូទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងចេញវីដេអូបង្រៀនបងប្អូនពីរបៀបកាត់សក់ម៉ូដ PM បាទខ្ញុំសង្ឃឹមថាចាប់ពីពេលនេះទៅខ្ញុំនឹងចេញវីដេអូបាទមួយថ្ងៃមួយថ្ងៃពីរទៅតាមលទ្ធភាពអាចថតបានអញ្ចឹងបាទហើយថ្ងៃនេះបាទខ្ញុំនឹងចេញវីដេអូបង្រៀនបងប្អូនពីរបៀបកាត់សក់ម៉ូដ PM បាទអញ្ចឹងម៉ូដ PM បាទអ្នកដែលរៀនថ្មីថ្មីហើយបងប្អូនដែលចង់ចេះជំនាញកាត់សក់ម៉ូដ PM នេះបងប្អូនទស្សនាវីដេអូខ្ញុំនេះបាទខ្ញុំនឹងប្រាប់ពីតិចនិចខ្លះខ្លះហើយនឹងបទពិសោធន៍ខ្ញុំខ្លះខ្លះទៅដល់បងប្អូនដែលចង់ចេះជំនាញកាត់សក់បាទអញ្ចឹងខ្ញុំក៏សូមខន្តីអភ័យទោសមុននឹងការបង្រៀនកាត់សក់របស់ខ្ញុំបើមានប៉ះពាល់ទៅដល់បងប្អូនហើយខ្វះខាតខ្វះចន្លោះនៅត្រង់ណាសូមអធិស្ឋាននេះជាការចែករំលែកបទពិសោធន៍របស់ខ្ញុំផ្ទាល់បាទទៅដល់បងប្អូនដែលចង់ចេះជំនាញកាត់សក់បាទម៉ូដ PM នេះគឺលក្ខណៈម៉ូដ PM មិនសូវជាជ្រុងប្រមាណទេដោយសារទម្រង់ក្បាលគាត់អត់សូវបាទអត់សូវជ្រុងល្អបាទឥឡូវទៅទស្សនាវីដេអូទាំងអស់គ្នាបងប្អូនបាទអញ្ចឹងបាទទម្រង់សក់គាត់នេះបងប្អូនមើលទៅបាទទម្រង់ក្បាលគាត់គឺអត់សូវអំណោយផលកាត់សក់ម៉ូដ PM ទេបាទអញ្ចឹងយើងកាត់យើងប្រើពុំបងប្អូនម៉ូដ PM នេះយើងប្រើពុំលេខ2ប្រើពុំលេខ2គឺដើម្បីកាត់ឈូសសក់នឹងកុំឲ្យសពេកព្រោះទម្រង់ក្បាលគាត់គឺយើងមិនអាចយកសខ្លាំងពេកទេចឹងយើងឈូសលក្ខណៈសមោលបតាញ់បងប្អូនចឹងសក់ដំបូងគឺខ្ញុំភាកច្រើនគឺខ្ញុំប្រើលេខ2ហើយលេខ2នេះបងប្អូនតែងតែសួរខ្ញុំថាស្មើប្រមាណមីលីម៉ែត្រលេខ2គឺស្មើនឹង6មីលីម៉ែត្របងប្អូនណាស្មើនឹង6មីលីម៉ែត្រចឹងការឈូសនេះគឺខ្ញុំឈូសលេខ2បងប្អូនណាគឺរុញពីក្រោមទៅទៅដល់លើទៅដល់កន្លែងយើងបែកចែកសក់បាទអញ្ចឹងយើងឈូសមួយជុំទៅបាទលេខ2យើងប្រើលេខ2រួចបានចុះមកលេខ1បាទអញ្ចឹងទស្សនាទាំងអស់គ្នាហើយខ្ញុំក៏សូមខន្តីអភ័យទោសចំពោះមេជាងបើខ្ញុំបង្រៀនទៅមានខុសមានខ្វះច្រឡោះត្រង់ណាជួយខមមិនប្រាប់ផងបងប្អូនណាហើយខ្ញុំក៏មិនមែនជាអ្នកដូចថាជំនាញខ្លាំងក្លាណាស់ណាដែរបងប្អូនណាខ្ញុំមានតែបទពិសោធន៍បន្តិចបន្តួចចង់ចែកទៅដល់បងប្អូនដែលគាត់រៀនថ្មីថ្មីហ្នឹងបាទហើយបងប្អូនខ្លះក៏សនុកពើគាត់ខមមិនឲ្យខ្ញុំចេញវីដេអូទៀតប៉ុន្តែបងប្អូនបាទខ្ញុំចង់ចេញដែរប៉ុន្តែវាខ្វះខាតដោយសារដងកាមេរ៉ាខ្ញុំមុនហ្នឹងវាបាក់ទៅអត់ទាន់បានទិញឥឡូវទិញបានវិញហើយបងប្អូនណាទិញបានវិញហើយនឹងសង្ឃឹមថាចេញវីដេអូឲ្យបានបងប្អូនរាល់ថ្ងៃដើម្បីបទពិសោធន៍ចែករំលែកបទពិសោធន៍ទៅដល់បងប្អូនបាទរៀនថ្មីថ្មីបាទឥឡូវខ្ញុំប្រើពុំលេខ2ហើយខ្ញុំចុះមកលេខ1មកបងប្អូនណាអញ្ចឹងយើងខាត់សក់ដំបូងគឺយើងប្រើពុំលេខធំចុះពីលេខធំមកលេខ2អើលេខ1បងប្អូនអធិស្ឋានហើយប្រើលេខ1ហើយខ្ញុំកាត់នេះខ្ញុំប្រើកត្រៃកេមីបាទកត្រៃនេះល្អប្រើបងប្អូនតនីបាទសម្រាប់បងប្អូនជាងអាជីពបងប្អូនដែលជាងអាជីពចង់យកកត្រៃដែលមានគុណភាពយកទៅកាត់មុតអកាត់គុណភាពធន់ល្អបងប្អូនអាចសាកកត្រៃកេមីហើយកត្រៃកេមីនេះមានលេខកលាស់បងប្អូនណាបើថ្មវិញគឺកាន់ល្អណាស់បងប្អូនបាទនេះសមោលលេខ1ខ្ញុំប្រើទៅសមោលរៀងសស្អាតហើយបងប្អូនណាសមោលលេខ1បាទចឹងយើងឈូសលេខ1មួយជុំទៅស្មៅបណ្ដាញបងប្អូនណា PM នេះគឺខ្ញុំយកស្មៅអត់ឲ្យសខ្លាំងពេកទេគឺលក្ខណៈស្មៅបណ្ដាញបាទអញ្ចឹងខ្ញុំប្រើលេខ1រួចហើយខ្ញុំបាញ់ទឹកបន្តិចដើម្បីយើងសិតសក់ឲ្យមានរបៀបរៀបរយ
យើងមើលតម្រងខាងលើបើខាងលើនៅប៉ោងចំហៀងចំហៀងនៅប៉ោងយើងប្រើក្រាស់បងប្អូនណាយើងប្រើក្រាស់ឲ្យវាកាត់ទៅឲ្យវាប្រឈររៀងស្របនឹងសក់ខាងក្រោមនិងខាងលើឲ្យវាស្របគ្នារួចហើយបានយើងយកខាងលើបាទអញ្ចឹងយើងស្រួលខាងខាងសិនដើម្បីកុំឲ្យវានៅប៉ោងកុំឲ្យវានៅមើលទៅវាអត់សូវស្របគ្នាបងប្អូនណាអញ្ចឹងបងប្អូនមើលវីដេអូហ្នឹងទៅបងប្អូនអនុវត្តតាមទៅបងប្អូននឹងចេះបាទសំខាន់លើបងប្អូនអនុវត្តទេបងប្អូនណាអញ្ចឹងខ្ញុំចែកកន្លឹះចែកតិចនិចបន្តិចបន្តួចទៅដល់បងប្អូនដើម្បីជាកន្លឹះបាទបាទឥឡូវកាត់សក់លើបងប្អូនណាយើងកាត់សក់លើគឺយើងសិតបាទសិតពីចំហៀងមកយើងសិតកាត់ចំចំណុចកណ្ដាលក្បាលមុនបាទប៉េអឹមណាចឹងចំណុចកណ្ដាលក្បាលមុនចំហៀងនៅខាងខាងយើងអត់យកឲ្យទាបខ្លាំងពេកទេកាលាទាបខ្លាំងពេកវាបាត់ជ្រុងចំហៀងខាងហ្នឹងណាបើសក់ប៉េអឹមជ្រុងមែនទែនគឺខាងខាងហ្នឹងគេទុកឲ្យវារៀបខ្ពស់បន្តិចយើងយកតែកណ្ដាលទៅយកពីកណ្ដាលបដិញទៅចំហៀងខាងបាទដោយសារតម្រងក្បាលគាត់នេះគឺលក្ខណៈតម្រងក្បាលគាត់រៀងមូលចឹងយើងពិបាកធ្វើចាញ់ជាជ្រុងដែរបងប្អូនសក់ប៉េអឹមជ្រុងគឺយើងកាត់បានចំពោះក្បាលរៀងឈើហើយតម្រងក្បាលខាងលើនឹងរៀងសំប៉ែតអានេះយើងអាចកាត់ចេញជាជ្រុងស្អាតបងប្អូនណាអញ្ចឹងខ្ញុំទាញយកជ្រុងហ្នឹងគឺបានប៉ុណ្ណឹងដែរបងប្អូនណាតម្រងក្បាលគាត់បាទអញ្ចឹងយើងយកខាងលើឲ្យស្មើមើលទៅកុំឲ្យវានៅបាទខ្ពស់ទាបខាងលើអីបងប្អូនណាអញ្ចឹងយើងមើលចំហៀងមើលកញ្ចក់ពីក្រោយទៅបាទដើម្បីយើងមើលសក់នឹងស្មើគ្នានៅអញ្ចឹងកន្លែងណាដែលនៅវាខ្ពស់យើងថែមទៀតទៅបងប្អូនណាយើងប្រើក្រាស់បាទយើងប្រើក្រាស់អាក្រាស់សនឹងក៏បានប្រើក្រាស់ធំក៏បានទៅតាមបងប្អូនដែលគាត់ធ្លាប់កាន់ហើយធ្លាប់កាត់បងប្អូនណាអញ្ចឹងក៏សូមអធិស្ឋានផងបងប្អូនចំពោះការរូបភាពបាទមិនសូវច្បាស់ល្អដោយសារកាមេរ៉ាទូរស័ព្ទយើងវាមិនសូវល្អបងប្អូនណាខ្ញុំថតនេះគឺថតទូរស័ព្ទ Vivo បងប្អូនយើងអត់មាន iPhone អត់មានផ្នែក3ផ្នែក4គេថតទេបងប្អូនណាអញ្ចឹងខ្ញុំថតនេះគឺថត Vivo អញ្ចឹង Vivo ថតមិនសូវច្បាស់ប្រមាណទេបងប្អូនបាទនេះជើងក្រោមខ្ញុំបើកបាទបោសសម្អាតនេះខ្ញុំប្រើមុខកន្ត្រៃផ្ទាល់អញ្ចឹងមុខកន្ត្រៃផ្ទាល់គឺយើងថយមុខបន្តិចមករួចហើយយើងបាទរុញពីក្រោមផោយឡើងទៅលើគឺយើងបាទយើងងើយមុខកន្ត្រៃឲ្យផោយកុំឲ្យស៊ីសឡើងលើខ្លាំងពេកទេបាទអញ្ចឹងយើងយកខាងក្រោមនេះឲ្យជើងសតិចទៅកម្រិត 0.3 បងប្អូនយើងថយមុខមកពាក់កណ្ដាលបាទអញ្ចឹងបងប្អូនអរវត្តធ្វើដូចខ្ញុំទៅនឹងកាត់កើតហើយបាទចឹងបងប្អូនដែលចង់ចេះជំនាញកាត់សក់បងប្អូនខ្វះសម្ភារៈបាទអាចតាក់ទងខ្ញុំបានគឺខ្ញុំមានលក់សម្ភារៈកាត់សក់គ្រប់ម៉ូដគ្រប់ប្រភេទហើយគុណភាពគឺធានាគុណភាពឲ្យបងប្អូនល្អប្រើបាទសូមអធិស្ឋានចំពោះសម្លេងផងបងប្អូនបាទដោយសារសម្លេងខ្ញុំថ្ងៃនេះគឺប្រាសាយទៀតហើយបងប្អូនបាទប្រាសាយមកផ្ទះមកខ្ញុំបាទចាំថ្ងៃនេះទើបបានកាមេរ៉ាថ្មីបាទខ្ញុំបានថត3វីដេអូបងប្អូនណា3វីដេអូចាំបងប្អូនដែលចង់តាមដានវីដេអូបន្តបងប្អូនជួយចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មី2 Channel យើងខ្ញុំហើយបងប្អូនទស្សនាតាម Page បាទសូមកុំភ្លេចជួយចុច Follow Page ម្នាក់មួយផងបាទឥឡូវសម្អល់ជើងសក់ខាងលើនិងខាងក្រោមគឺរួចរាល់ហើយបាទអញ្ចឹងនៅតែកោទេបាទអញ្ចឹងយើងកោសម្អាតឲ្យចេញជ្រុងឲ្យចេញតម្រងជើងសក់មើលទៅឲ្យមានបាទឲ្យមានរាងរៅទៅបាទអញ្ចឹងកាត់សក់គឺសំខាន់កោបងប្អូនណាយើងកោទៅវាលើកសម្រស់មួយផ្នែកទៀតបងប្អូនកាលណាយើងអត់កោវាអត់ចេញសម្អល់ជើងសក់ស្អាតទេបាទអញ្ចឹងជើងសក់នេះគឺខ្ញុំអត់ទុកខ្មៅទេអញ្ចឹងខ្ញុំកោរួចខ្ញុំបោសសម្អាតនឹងកត្រៃតម្រឹមជើងសក់ទៀតបងប្អូនដើម្បីកុំឲ្យវាស្មោលធ្លាក់មកក្រោមដូចម៉ូតឡងសុងណាប៉េអឹមគឺគេអត់ទុកស្មោលជើងសក់ទេអញ្ចឹងខ្ញុំប្រើកោរួចខ្ញុំប្រើកត្រៃកេមីអាតូចខ្ញុំបោសសម្អាតដើម្បីឲ្យជើងសក់ហ្នឹងរាងសបន្តិចបាទនេះខ្ញុំបោសបាទបោសដើម្បីកុំឲ្យនៅស្មោលធ្លាក់មកអញ្ចឹងបងប្អូនជើងបោសទៅបាទកុំឲ្យស្មោលវាមើលទៅស្មោលជើងសក់ខ្លាំងពេកមើលទៅអត់ស្អាតទេបាទអញ្ចឹងម៉ូត PM បាទម៉ូត PM គឺមាន PM ជ្រុង
PM chương số PM mũi và cứ miết chơi đó bà con bà một hệ PM từ tam từ rồng các bà từ tam từ rồng các bà là tới cái cách PM khai tới bà con á như dương rồi ta chương chrome sao màu bình đại đang lừa tới hàng lứa cứ dương sạp bà sạp ở riêng bù thì tới ở riêng bà thì tới là nó cái hệ PM khai bà chân có sông khăn tay ập hay tốt cho phù ca bằng riêng là bọc nhóm bà miên chùm nói có mặt khác rư nhóm bằng riêng từ bộ phôn sẽ đạp trong nam mà toán bộ phôn ai comment khăn cầu bị tổ nhóm đã bây nhóm prap bằng tổ hỏi bộ phôn mơ tam phép bộ phôn ai comment khăn cầu bị tổ nâng máu bà nhóm nâng trả lời tổ bà chẳng tập rung ba quát khang bốc nâng riêng bà riêng cái hài thật tập rung bà cho chẳng khang bốc nâng cứ cho mặt dơ khang phê tê chẳng tục khang bốc nâng mặt tạch bà chẳng vịt ô ní xong mà chấp bà này bà con bà miên chẳng nâng khó khát cô xong ạ chí xài xong chụp riêng đi bye bye.